ពីមេដានីយមតាមដានស្ដាប់ប្រមានជំនះដឹងផ្សេងផ្សេងតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាតែខ្ញុំបាទសូមជូននូវចំណេះដឹងមួយអំពីវិធីសាស្ត្រនៃការបណ្ដេញមូសតើបងប្អូនស្អប់មូសដែរឬទេបើមូសគឺយើងតែងតែមិនចូលចិត្តទេបើជាពិសេសបងប្អូនបើមូសហើយជាប្រភពនៃការចម្លងជំងឺផ្សេងផ្សេងបើដូចជាជំងឺគ្រុនចាញ់បើជំងឺគ្រុនឈាមបើនឹងជំងឺផ្សេងផ្សេងជាច្រើនទៀតដែលមូសជានេះជាភ្នាក់ងារដ៏សំខាន់បំផុតបើនៅក្នុងការចម្
ងនៃជំងឺគ្រុនឈាមបានបើជំងឺគ្រុនឈាមមិនថាតែបើវ័យក្មេងវ័យចំណាស់នោះទេបើគឺតែងតែកើតមានឡើងប្រសិនបើមូសបើខ្លានិខាំហើយវាអាចចម្លងជាមេរោគផ្សេងៗទៀតផងហើយវិធីងាយៗនៅក្នុងការដេញមូសបើដើម្បីបើបណ្ដេញចេញពីវិធីបើពីភូមិឋានរបស់ពុកម៉ែបងប្អូនដោយគ្រាន់តែគោរពក៏ដូចជាធ្វើទៅតាមវិធីទាំងនេះដើម្បីកម្ចាត់វាដើម្បីកុំឲ្យខាំពុកម៉ែបងប្អូនបើឆ្លងនៅជំងឺទាំងនេះនោះបើដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like សម្ភារៈសម្រាប់លាយបើធ្វើកុំឲ្យមូសខាំយើងឬមួយក៏កំចាត់មូសបាទទី1សាប៊ូម្សៅបាទទី2ទឹកក្រអូបបោកខោអាវបាទវិធីធ្វើនឹងប្រើប្រាស់បាទលាយទឹកសាប៊ូម្សៅជាមួយនឹងទឹកក្រអូបបាទបោកខោអាវបាទមួយកូរឲ្យសព្វដាក់ចានចង្កឹះមួយបាទយកទៅដាក់បាទនៅជុំវិញផ្ទះឬតាមជ្រុងផ្ទះរបស់ពុកម៉ែបងប្អូនបាទនៅក្នុងរយៈពេល3ថ្ងៃអ្នកនឹងសង្កេតឃើញថាបាទចំនួនមូសនឹងមានការថយចុះនៅក្នុងរយៈពេល10ថ្ងៃលោកអ្នកនឹងបាទលែងឃើញស្រមោលមូសបាទជុំវិញផ្ទះរបស់អ្នកទៀតហើយវិធីនេះគឺសាមញ្ញបំផុតតែមានប្រសិទ្ធភាពខ្ពស់ប៉ុន្តែសូមប្រយ័ត្នកុំឲ្យក្មេងតូចៗលេងបាទឬក៏បាទធ្វើឲ្យហើយបាសាត់មូសបាផឹកទេហើយឬក៏បាចិញ្ចឹមសัตว์បាឬក៏ឲ្យវាផឹកឲ្យសោះពីព្រោះអាចធ្វើឲ្យពុលបាស្លាប់បានវិធីនេះគឺអនុវត្តបានជាមួយនឹងសัตว์បាកន្លានបានបាដែលគាត់គ្រាន់តែបាយកទឹកសាប៊ូនេះលាបទៅនឹងកន្លែងដែលមានកន្លានបាឆ្លងកាត់ច្រើនទៅគឺប្រកាសជាលែងមានហើយបាទងាយៗបំផុតទឹកសាប៊ូម្សៅយើងដែលជាប្រភេទសាប៊ូបោកខោអាវបាទលាយជាមួយនឹងទឹកក្រអូបបាទទឹកក្រអូបប្រភេទអ្វីក៏បានបាទលាយបញ្ចូលគ្នាហើយបាទនោះក្លិនវានឹងបាទចំហាយចេញមកក្រៅហើយវិធីធម្មជាតិទាំងនេះមិនប៉ះពាល់ដល់សុខភាពទេប៉ុន្តែសូមបញ្ជាក់បាទសូមប្រយ័ត្នចំពោះកុមារឬមួយក៏សត្វផ្សេងៗបាទជាពិសេសសត្វចិញ្ចឹមរបស់ពុកម៉ែបងប្អូនបាទកាលណាវាផឹកឬមួយក៏វាទទួលទានទៅអាចធ្វើឲ្យមានបាទស្លាប់បានបាទដូច្នោះព័ត៌មាននឹងចំណេះដឹងនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវចំណេះដឹងថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកជាមាត់សូមអរគុណនិងសូមគោរពលា